ទស្សនីយភាពជនជាតិទីមិត្រៃព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងสหជីពតំណាងអ្នកនិពន្ធអាមេរិកនិងក្រុមហ៊ុនតំណាងឲ្យស្ទូឌីយោធំៗបានឈានទៅដល់កិច្ចប្រឹងប្រែងបណ្ដោះអាសន្នមួយដើម្បីបញ្ឈប់ការធ្វើកតកម្មបន្តពីអបបានឡៃពេល7កន្លះឆ្នាំ សហជីពដំណាងអ្នកនិពន្ធអាមេរិកនិងក្រុមហ៊ុន AMPTP តំណាងឲ្យផលិតកម្មធំៗបានឈិនដល់កិច្ចប្រជុំប្រឹងប្រែងម្តងអស្ចារ្យមួយកាលពីថ្ងៃអាទិត្យកន្លងទៅនេះដើម្បីបញ្ចប់ការធ្វើកតកម្មបន្តពីអនឡាញពេលអរយយៈពេល75ខែ យ៉ាងណាសម្រាប់ក្រុមតារាសម្ដែងវិញគឺមិនទាន់មានកិច្ចប្រំពរងណាមួយឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន AP នៅថ្ងៃទី25ខែកញ្ញាឆ្នាំ2023សហជីពអ្នកនិពន្ធបានប្រកាសពីកិច្ចប្រំពរងនេះនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយជាមួយនឹងសហព័ន្ធវិភពយន្តនិងផលិតកម្មទរទោះដែលជាក្រុមតំណាងឲ្យ Studio សេវាកម្ម Stream និងក្រុមហ៊ុនផលិតកម្មក្នុងការចរចាដោយនាយកថា WGA បានឈានដល់កិច្ចប្រំពរងບັນដោះអាសន្នជាមួយ AMPTP សហជីពបាននិយាយនៅក្នុងអ៊ីមែលទៅកាន់សមាជិកហើយរឿងនេះអាចធ្វើទៅបានដោយសមាគីភាព UNWAY នៃសមាជិក WGA នឹងការគ្រប់គ្រងមិនធម្មតានៃបងប្អូនក្នុងសហជីពរបស់យើងដែលបានចូលរួមជាមួយយើងក្នុងកតកម្មអរិយ្យាពេលជាង146ថ្ងៃការ Prolong នៅក្នុងកិច្ចសន្យារយៈពេល3ឆ្នាំត្រូវបានដោះស្រាយបន្តពីរយៈពេល5ថ្ងៃនៃការចរចាថ្មីមួយដោយ WGA និងអ្នកចរចារបស់ក្រុមហ៊ុន MPTP ដែលត្រូវបានចូលរួមដោយនាយកប្រតិបត្តិ Studio ត្រូវតែត្រូវបានអនុម័តដោយក្រុមប្រឹក្សាពិភារនិងសមាជិករបស់សហជីពមុនពេលកតកម្មបញ្ចប់ជាផ្លូវការ ក៏មានចាស់ផងដែរថាកតកម្មរបស់សហជីពអ្នកសម្ដែងនិងអ្នកនិពន្ធដែលជាកិច្ចខិតខំប្រឹងប្រែងរួមគ្នាលើកដំបូងក្នុងរយៈពេលជាង60ឆ្នាំនេះនិងបានតាមការខិតខំសេដ្ឋកិច្ចលើការផ្អាកការងាររបស់អ្នកនិពន្ធដែលបានចាប់ផ្តើមតាំងពីថ្ងៃទី2ខែឧសភានិងបដិលនៃការបោះទង្គិចមួយផ្សេងទៀតដល់ឧស្សាហកម្មផលិតភាពយន្តដែលមានទំហំរាប់ពាន់លានដុល្លារ